បង ចេះខ្ញុំ ហើយអោអោមែន មកមិនអស់មិនអស់ខ្ញុំភ្លេចចេះ ហើយខ្ញុំមិនពាក់បងមកមិនដឹងអាខ្លួនខ្លាចធ្លាក់ដែរនេះ អូយឲ្យខ្ញុំទៅពាក់ពងយ៉ាងម៉េចបើខ្ញុំជាពងហ្នឹងអាណាទៅពាក់ខ្លួនឯងចេះ ហើយអោបនោះអោបអោបឡើងហ្មងណា អូយខ្ញុំមិនចង់ឲ្យទេតែខ្ញុំខ្លាចធ្លាក់អញចេះអានោះស្អីគេស្អាតមែន ហាងសុបចកាបងឯណោយើងហ្នឹងនៅសាខាកពតនេះ អោគេមាននៅកពត មានបើថ្ងៃ3យើងហ្នឹង អូអូចែតម្លាក់ខ្ញុំចូលតិចមើលខ្ញុំចង់ថតរូបលេង អូខេ អាជុំអាហើយអមទុំយន្តអាជុំ អូយលោកគ្រូយកអានោះមកអ៊ំអ៊ំវាទៅបុកស ហើយបើយន្តសខ្លះទៅ អូយយកទៅសេប្រើបានតែនគរថាងទេមកដល់នគរខ្មែរប្រើលែងកើតអើយ អើអញ្ចឹងបើឲ្យប្រើផ្កាចុះរុញ អូតាមមិនឲ្យខ្ញុំចូលរុញ ហ្នឹងហើយចុះរុញ អើយអូយលោកគ្រូអាចឈូកភ័យខ្លាចក្តារគៀបផ្លោកអាជូកលោកគ្រូ ខ្លាចអីទៅមកទៅខ្លាចអីរុញតា អូយ អាជុំស្អីស្អាត Aye. Wait a minute, baby, this is not. អូយលោកគ្រូនៅកណ្ដាលសមុទ្រព្រៃភ្នំចង់មានស្អីស្អាតមកពីណាយើងនោះប្រកាសជាបិសាចព្រៃកន្លោយើងកុំខ្វល់អី នោះឲ្យឃើញស្អាតអាចុំមើលមើល អូយប្រយ័ត្នគេស៊ីសាច់លោកគ្រូទៅដឹងអត់សាច់លោកគ្រូធ្វើឲ្យជីវិតអមតៈ សាច់អញហ្នឹងមកគូស៊ីមិនអស់ឲ្យទៅចុះទៅមើលមើល អូយយ៉ាប់មែនខូចស្អីបានទេលោកគ្រូអើយដល់កន្លែងហ្នឹងហើយអូយដូចជាមានចំហាយវិសាចតិចតិចហើយទៅឯគៀអូយអូយមិនក៏ដៃធ្ងន់បេះអស់ច្រឡំជើងធ្ងន់បេះនាងមិនមែនជាបិសាចទេ បិសាចមិនខ្ញុំដល់មកពាក់ប៊ីគីនីជិះម៉ូតូទឹក អូអូយចូលនៅទីនេះជាអ្វី កពត អូកពត ចា ហើយគេរៀបចំស្អាតម្លេះគេធ្វើអីហ្នឹង អូនៅហ្នឹងគេហៅថាហាងសុបចកា Volcano អូហាក់ស៊ុប ចា អូលោកគ្រូមានរបស់យ៉ាប់ហើយ គេមានអីខ្លះ អូនៅហ្នឹងមានស៊ុបសាច់អាំងគ្រឿងក្លែមកជាពិសេសមានអាស្រាផ្លែឈើ36មុខនោះទៀតហ៎ ហើយគេបើកថ្ងៃណា នៅនេះគេបើកថ្ងៃ3បង អាក៏តុកបន្តុក ស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់សុបចក Volcano សាខាខេត្តកំពតបាទអូខេឥឡូវនេះគឺថាសុបចក Volcano យើងគឺបានមកដល់ខេត្តកំពតហើយបងប្អូនបាទទីតាំងថ្មីរសជាតិថ្មីបងប្អូនអាចមើលបាននេះគឺថាកប់សេរីតាមដងមិនតែប៉ុណ្ណោះយើងមានម៉ូតូទឹកឃើញហើយបងប្អូនបាទហើយនៅជាប់ជាមួយនឹងដៃសមុទ្រតែម្ដងបងប្អូនហើយនេះយើងមានដូចជាស្ពានអតេភ្លើងគឺថាទេសភាពស្អាតបងប្អូនអាចហាមាត់មកហាមាត់ឲ្យអតេភ្លើងនឹងចូលមាត់វុចតែម្ដងនិយាយទៅគឺថាលយតែម្ដងតោះឥឡូវយើងទៅមើលទេសភាពខាងក្រោមអានេះនៅខាងលើនៅខាងក្រោមរត់តកប់ទៀតហើយបងប្អូនពេលដែលបងប្អូនអ្នកខេត្តកំពតនឹងមកគឺខ្ញុំហ៊ានធានាថា fresh តែម្ដងបងប្អូនបាទកុំភ្លេចមកហើយយើងចាប់ផ្ដើមបើកថ្ងៃទី3ថ្ងៃទី3នេះឯងណាបងប្អូនបាទ សភាពកប់សេរីហ្មង ហ្នឹងហើយឥឡូវនេះយើងមកដល់ច្រកចូលណាបងប្អូនបាទនេះគឺជាច្រកចូលសាខាសុបចក Volcano នៅខាងកំពតនិយាយទៅគឺថាច្រកចូលគេពេលដែលយើងចូលមកគឺឃើញព្រះខែប្រប៉ុណ្ណានៃតែម្ដងបងប្អូនអាចថតរូបលេងក៏បានដែរដូចខ្ញុំមានសង្សារពីរនាក់ខ្ញុំថតរូបលេងអីចឹងឃើញលុយអីឃើញលុយអីបាទមិនតែប៉ុណ្ណោះយើងមានកន្លែងក្មេងលេងទៀតបាទមកខាងនេះបាទមកខាងនេះឃើញអីនេះយើងមានកន្លែងក្មេងលេងទៀតបងប្អូនដែលគាត់មានកូនកូនមានក្មួយអីអាចដាក់កូនឲ្យលេងហើយយើងអាចញ៉ាំស៊ុបញ៉ាំសាច់អាំងអីបានមកឆ្ងាញ់តែម្ដងតោះឥឡូវយើងទៅមើលខាងនោះមកបងប្អូននេះឃើញការរៀបចំរបស់គេគឺថាស្អាតតែម្ដងមកគឺថាទទួលបានអារម្មណ៍ថ្មីទីតាំងថ្មីតែម្ដងបាទមកនេះឃើញទេបងប្អូនអាចអង្គុយខាងក្រោមក៏បានអង្គុយខាងលើក៏បានដែរមកនេះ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 ហើយអានេះតូបដែលគេលក់គ្រឿងក្លែមឬមួយក៏បុកល្ហុងអីចឹងណាហើយគ្រឿងក្លែមដូចបានបញ្ជាក់ចឹងបងប្អូនបាទតម្លៃសមរម្យតែម្ដងមកចិត្តគ្នាមកចិត្តគ្នាអូខេបាទឃើញអត់បងប្អូនស្អាតអត់មើលខាងលើបងប្អូនអង្គុយខាងលើយើងអាចមើលទៅឃើញដៃសមុទ្រតែម្ដងនិយាយទៅគឺថាកប់សេរីមើលទៅឃើញរថភ្លើងឃើញស្ពានគឺថាកប់សេរីណាបងប្អូនបាទឥឡូវយើងទៅមើលកន្លែងជិះម៉ូតូទឹកបងប្អូនមកញ៉ាំស៊ុបចកា Volcano នៅកំពតនេះគឺថាអាចជិះម៉ូតូទឹកបានទៀតតម្លៃសមរម្យតែម្ដងមកណែ fresh តែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនអរគ្នាដឹងអត់ថាសុបចក Volcano នៅខាងកំពតនេះគឺថាមានអ្វីដែលពិសេសជាងគេជាងឯងតែម្ដងដោយសារអីកន្លែងនេះគឺមានផែម៉ូតូទឹកបងប្អូនអាចជិះម៉ូតូទឹកលេងបងប្អូនអស់កម្លាំងអាចញ៉ាំជាមួយនឹងស៊ុបសាច់អាំងបានហើយមិនតែប៉ុណ្ណោះយើងមានដូចជានោះកាយៈបងប្អូនឃើញគេជិះហេគឺថាខ្វាត់ខ្វែងតែម្ដងឃើញមានទាំងម៉ូតូទឹកមានទាំងអីកប់សេរីតែម្ដង ហើយមានបាណាណា យើងមានតែ banana ទៀតបងប្អូនអាចជិះ banana ក្លាប់ចុះក្លាប់ឡើងបានទៀតនិយាយទៅគឺថាអេមតែម្ដងអញ្ចឹងអ្នកខាងកំពតក៏ដូចជាអ្នកភ្នំពេញអ្នកអីផ្សេងផ្សេងកុំភ្លេចមកឲ្យបានច្រើនទាំងអស់គ្នាហើយទីតាំងយើងគឺស្រួលរកទេបងប្អូនអាចមើលឃើញមកចិត្តនេះបាទមានតែកន្លែងតងឲ្យបងប្អូនអង្គុយថតទៀតតងនេះគឺថាជាប់ជាមួយនឹងមាត់ឆ្នេរទៀតបាទមកចិត្តគ្នាមកចិត្តគ្នាហើយសម្រាប់ទីតាំងវិញគឺថាស្រួលរកទេបើសិនជាបងប្អូនចេញពីខាងភ្នំពេញមកឆ្លងតែស្ពានបត់តែស្ដាំគឺថាដល់ជាមួយនឹងសុបចក Volcano តែម្ដងនៅចិត្តជាមួយនឹងអាគារការមានហួតបងប្អូនបាទហើយនៅទល់មុខជាមួយនឹងទូកដែលគេមើលអំពើអំពេយោនិយាយទៅគឺថាសពគ្រប់តែម្ដងកន្លែងនេះទីតាំងស្អាតថតរូបក៏ស្អាតម្ហូបក៏ឆ្ងាញ់បើបងប្អូនចង់សាគឺមកទាំងអស់គ្នាមកយើងចាប់ផ្ដើមបើកជាផ្លូវការនៅថ្ងៃទី3ខែនេះឯងណាបងប្អូនបាទ។